តងអំឡុងពេលនៃការរាតត្បាតនៃជំងឺ COVID-19 នេះបាទសាធារណជនអាចបើកគណនីធនាគារបានតាមរយៈ AMK Mobile បានគ្រប់ពេលវេលានិងគ្រប់ទីកន្លែងក្នុងអំឡុងពេលការរាតត្បាតជំងឺ COVID-19 បើទោះបីជាមនុស្សគ្រប់គ្នាត្រូវរក្សាគម្លាតកាត់បន្ថយការចេញក្រៅក៏ដោយក៏តម្រូវការប្រើប្រាស់សេវាហិរញ្ញវត្ថុប្រចាំថ្ងៃនៅតែមានដូចជាការវេលុយទូទាត់ថ្លៃទំនិញបង់ទឹកភ្លើងជាដើមដែលជាកត្តាញ៉ាំងឲ្យប្រព័ន្ធ Digital ត្រូវបានប្រើប្រាស់កាន់តែច្រើនឡើងដើម្បីសម្រួលតម្រូវការទាំងនោះស្របជាមួយស្ថានភាពនេះ AMK តែងតែផ្ដល់ដំណោះស្រាយនិងសេវាកម្មជូនអតិថិជនដោយបានដាក់ឲ្យដំណើរការមុខងារថ្មីគឺ Sale Account Opening នៅលើ AMK Mobile ដែលអនុញ្ញាតឲ្យអតិថិជនអាចបើកគណនីធនាគារដោយខ្លួនឯងបានយ៉ាងងាយស្រួលរហ័សដោយមិនចាំបាច់ធ្វើដំណើរទៅកាន់ការិយាល័យលោកគាបូរ៉ានប្រធាននាយកប្រតិបត្តិ AMK បានមានប្រសាសន៍ថា AMK តែងតែខិតខំវិវត្តខ្លួនជាមួយតម្រូវការអតិថិជននិងឲ្យទាន់សម័យកាលតាមរយៈផលិតផលនិងសេវាកម្មថ្មីៗសេវាបើកគណនីធនាគារដោយខ្លួនឯងនេះនឹងផ្ដល់បទពិសោធន៍ដ៏អស្ចារ្យមួយទៀតជូនអតិថិជនក្នុងការចាប់ផ្ដើមប្រើប្រាស់គណនីធនាគារនិងប្រតិបត្តិការតាមបែប Digital ទំនើបតាមរយៈ AMK Mobile ដែលមានភាពងាយស្រួលចំណេញពេលវេលានិងប្រកបដោយសុវត្ថិភាពខ្ពស់បន្ថែមពីនេះអតិថិជនដែលបើកគណនីដោយខ្លួនឯងអាចមានឱកាសទទួលប្រាក់រង្វាន់ដែលមានរហូតដល់ 40,000 រៀលជារៀងរាល់ថ្ងៃបទពិសោធន៍មួយនេះនឹងចូលរួមពង្រឹងបរិយាបន្នហិរញ្ញវត្ថុនៅកម្ពុជាតាមទិសដៅរបស់រាជរដ្ឋាភិបាលជាពិសេសធនាគារជាតិនៃកម្ពុជាយើងជឿជាក់ថាសេវាកម្មមួយនេះនឹងទទួលបានការគាំទ្រនិងទំនុកចិត្តពីអតិថិជនមួយកម្រិតថែមទៀតហើយនឹងបន្តអភិវឌ្ឍខ្លួនដើម្បីផ្ដល់ដំណោះស្រាយល្អៗជូនអតិថិជនប្រកបដោយវិជ្ជាជីវៈនិងការទទួលខុសត្រូវខ្ពស់ដើម្បីអាចបើកគណនីដោយខ្លួនឯងអតិថិជនត្រូវការតែពេល2ឬ3នាទីប៉ុណ្ណោះដោយចូលទៅ download កម្មវិធី AMK Mobile នៅក្នុង App Store, Play Store ឬ Huawei App Gallery អ្នកមានឱកាសឈ្នះរង្វាន់ប្រចាំថ្ងៃដែលមានទឹកប្រាក់ 40,000 រៀលនឹងត្រូវបានបញ្ចូលទៅក្នុងគណនីរបស់គាត់ដោយស្វ័យប្រវត្តិបន្ទាប់ពីគណនីបានដាក់ឲ្យដំណើរការរួចរាល់គិតត្រឹមត្រីមាសទី1ឆ្នាំ2021 AMK មានអតិថិជនសរុបចំនួន 71 លាននាក់ជាមួយផលប័ត្រប្រាក់កម្ចីជាង$400 លានអាមេរិកប្រាក់បញ្ញើជាង$206 លានអាមេរិកមានការិយាល័យប្រតិបត្តិការចំនួន149កន្លែងនិងភ្នាក់ងារជិត6,000កន្លែងនៅទូទាំងប្រទេសបាទអរគុណ